បាទសូមជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍ដែលបានជួបគ្នាម្ដងទៀតនៅក្នុង Channel ខេមក្រុមអាសិតបាទហើយនេះគឺជាការសម្រាយបាទខ្សែភាពយន្ត The Secret វគ្គទី11ហើយដោយបងប្អូនទាំងអស់គ្នាបានសិក្សាច្រើនមកហើយតទៅជាមួយនឹងវគ្គ1វគ្គ2វគ្គ3រហូតដល់វគ្គ10បាទហើយបន្តមកនេះគឺជាវគ្គ11ដែលជាវគ្គបន្តបាទដូច្នេះបាទលោកអ្នកមានចំណេះដឹងទាំងនេះលោកអ្នកគួរតែសាកល្បងមើលនៅក្នុងតំណែងតំណងផ្ទៃក្នុងជំហានដំបូងសំខាន់គឺត្រូវយល់ថាអ្នកណាដែលចូលក្នុងតំណែងតំណងនេះខ្ញុំមិនចង់និយាយពីដៃគូលោកអ្នកទេខ្ញុំចង់និយាយពីលោកអ្នកផ្ទាល់តើលោកអ្នករំពឹងបែបណាចង់ឲ្យអ្នកណាចូលរួមសប្បាយជាមួយយើងបើសិនជាលោកអ្នកមិនសប្បាយខ្លួនឯងផងនោះជាថ្មីម្ដងទៀតច្បាប់នៃការទាក់ទាញឬក៏អាចកំបាំងវាត្រូវតែចូលរួមកម្មវិធីជីវិតរបស់ឲ្យលោកអ្នកហើយលោកអ្នកនឹងទទួលបានអ្វីកាន់តែច្បាស់នេះជាសំណួរដែលយើងចង់សួរតើលោកអ្នកអាចរាប់អានខ្លួនឯងដូចអ្វីដែលអ្នកដទៃរាប់អានលោកអ្នកដែរឬទេលោកអ្នកត្រូវដោះស្រាយខ្លួនឯងកុំធ្វើដូចជាខ្លួនឯងជាម្ចាស់របស់ខ្ញុំលោកអ្នកត្រូវតែជួយខ្ញុំផ្ទុយទៅវិញត្រូវតែធ្វើអ្វីម្ដងមួយឲ្យខ្លួនឯងបានច្រើនឆ្លៀតឱកាសផ្ដល់ពេលវេលាឲ្យខ្លួនឯងដល់ពេលនោះលោកអ្នកនឹងមានអារម្មណ៍ថាខ្លួនឯងមានជីវិតពេញលេញនេះគឺជាចំណុចរីកចម្រើនលោកអ្នកទទួលបានបាទអញ្ចឹងកន្លែងនេះគាត់ចង់និយាយថាភាពដែលអាចទៅរួចបាទតើតងជាមួយនឹងភាពស្រុកស្ដំដែលជាអារម្មណ៍នៃភាពស្រុកស្ដំគឺចាប់ដើមចេញពីខាងក្នុងទៅអញ្ចឹងយើងធ្វើម៉េចយើង create យើងបង្កើតវាពីខាងក្នុងទៅហើយយើងមិនចាំបាច់ពឹងផ្អែកទៅលើនរណាម្នាក់ដែលនឹងរំពឹងថាគេនឹងអាចផ្ដល់ក្តីសុខឲ្យយើងបាននោះទេអញ្ចឹងចាប់ផ្ដើមពីក្តីសុខក្នុងចិត្តផងយើងទៅបាទខ្ញុំមានតំណែងតំណងច្រើនណាស់សង្ឃឹមថាដៃគូរបស់ខ្ញុំនឹងបង្ហាញខ្ញុំពីសម្រស់របស់ខ្ញុំចង់ឲ្យគាត់បង្ហាញពីភាពស្រស់ស្អាតរបស់ខ្ញុំឲ្យខ្ញុំឃើញព្រោះខ្ញុំមានអារម្មណ៍ថាខ្លួនឯងអត់ស្រស់ស្អាតទេពីព្រោះនៅពេលដែលខ្ញុំធំដឹងក្តីព្រោះវីរៈបរិសុទ្ធរបស់ខ្ញុំគឺ Charlie Angel ស្ត្រីដ៏អស្ចារ្យទោះបីបើពួកគេជាកម្ពុជាស្ត្រីតែពួកគេមិនដូចជាខ្ញុំទេវាមិនដូចគ្នាទេរហូតដល់ខ្ញុំឈប់ហើយមានអារម្មណ៍ស្រឡាញ់លីសាបបោមាត់ស្អាតត្រគាកមូលសម្បុរល្អអេព្រីលនេះជាពិភពលោកដែលបានស្រឡាញ់ជាមួយនឹងលីសាមានចំណុចមួយលោកអ្នកខ្លួនឯងអស្ចារ្យណាស់ខ្ញុំធ្លាប់សិក្សាពីខ្លួនឯងរយៈពេលជាង44ឆ្នាំខ្ញុំចង់ថើបខ្លួនឯងខ្ញុំមិននិយាយពីការបោកប្រាស់ទេខ្ញុំនិយាយពីសុខភាពខ្លួនឯងបើសិនជាយើងចេះគ្រប់ខ្លួនឯងយើងស្រឡាញ់ខ្លួនឯងគឺប្រៀបបីដូចជាយើងស្រឡាញ់អ្នកដទៃយ៉ាងជិតជួនកាលពួកគេនិយាយថាអ្នកដែលធ្វើការសុទ្ធតែអវិជ្ជមានឬក៏បរិបទដែលខ្ញុំរស់នៅជាមួយខឹងសម្បាខ្លាំងណាស់ឬមួយកូនរបស់ខ្ញុំធ្វើឲ្យខ្ញុំព្រួយបារម្ភហើយយើងនិយាយថាយើងត្រូវតែធ្វើខ្លួនឯងឲ្យក្លាយជាផ្នែកមួយដ៏ល្អសម្រាប់អ្នកដែលនៅជុំវិញខ្លួនយើងពួកយើងសូមលើកទឹកចិត្តឲ្យលោកអ្នកមានសិភៅកំណត់ហេតុចង់ឲ្យលោកអ្នកធ្វើបញ្ជីមួយតាក់ទងទៅនឹងស្ថានភាពវិជ្ជមានចំពោះមនុស្សម្នាក់ដែលលោកអ្នកចំណាយពេលរស់នៅជាមួយវាអាចមាននរណាម្នាក់ដែលមានតំណែងតំណងនឹងក្រោតក្រៀតជាមួយយើងមានបទពិសោធន៍ដ៏ក្រោតក្រៀតហើយក្នុងចិត្តធម្មតារបស់យើងជាមួយនឹងកិច្ចការសូមសារភាពបើយើងជោគចិត្តទុកដាក់ទៅនឹងមនុស្សដែលលោកអ្នកចូលចិត្តពួកគេនឹងក្លាយជាមនុស្សរបស់លោកអ្នកទោះបីលោកអ្នកមិនអាចបង្កើតការពិបាកក៏ដោយបើសិនជាគេស្ថិតនៅក្នុងអារម្មណ៍មួយឬក៏អរិយាប័ត្រមួយវាមិនពាក់ព័ន្ធគ្នាជាមួយនឹងអារម្មណ៍ឬក៏អរិយាប័ត្រដែលលោកអ្នកមានចំពោះគេនោះទេពួកគេនឹងជួយពេលដែលលោកអ្នកមិនសប្បាយចិត្តច្បាប់នៅការទាញវាមិនធ្វើឲ្យលោកអ្នកស្ថិតនៅលំហមួយជាមួយគ្នានោះទេពីព្រោះឱកាសទាំងនេះមិនត្រូវគ្នាបើសិនជាយើងដឹងបាទអញ្ចឹងកន្លែងនេះគាត់ចង់និយាយថាមនុស្សយើងដែលអាចត្រូវគ្នាទៅបានគឺចាប់ដើមពីធាតុអញ្ចឹងបើសិនជាខុសធាតុគ្នាហើយវាអត់មានអ្វីដែលជាអ្នកតាក់ទាញទេព្រោះភាពដែលអាចតាក់ទាញទៅបានគឺនៅពេលដែលមានវត្ថុមួយដែលមានរលកហ្វ្រេកង់ដូចគ្នាហើយកន្លែងហ្នឹងគាត់ចង់បន្ថែមថានៅពេលដែលមនុស្សពីរនាក់គាត់មានកម្រិតហ្វ្រេកង់ដូចគ្នាទើបគាត់អាចតាក់ទងគ្នាបានពាក្យថាតាក់ទងគ្នាបានអាចសេពគប់គ្នាបានឬក៏អាចរស់នៅជាមួយនឹងគ្នាបានតែបើសិនជាខុសពីហ្នឹងមានន័យថាប្រៀបបានដូចជាយើងហ្នឹងរស់នៅក្នុងលោកដាច់ដោយគ្នាអញ្ចឹងវាអត់មានអ្វីដែលជាភាពតាក់ទាញនោះទេពីធម្មពលនៃអារម្មណ៍ល្អលោកអ្នកមិនចាំបាច់សួរនរណាពីភាពខុសគ្នាទេលោកអ្នកនឹងមានអារម្មណ៍ល្អលោកអ្នកនឹងមានសេរីភាពទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយ
លោកអ្នកត្រូវតែគ្រប់គ្រងពិភពលោកឲ្យបានគ្រប់គ្រងដៃគូរបស់ខ្លួនគ្រប់គ្រងកូនចៅរបស់ខ្លួនមានតែលោកអ្នកទេដែលអាចបង្កើតការពិតខ្លួនឯងបានគ្មានអ្នកផ្សេងគិតជំនួសលោកអ្នកទេគ្មានអ្នកណាអាចធ្វើបានទេគឺមានតែលោកអ្នកខ្លួនឯងគ្រប់វិនាទីគឺខ្លួនឯងវាជារឿងសំខាន់ណាស់ដែលយើងអាចចាំបានថាខ្លួនប្រាណរបស់យើងគឺជាលទ្ធផលនៃគំនិតរបស់យើងហើយយើងក៏ចាប់ផ្ដើមសួរទៅលើឧបករណ៍វិទ្យាសាស្ត្រដែលជាលំនាំចំពោះទៅគំនិតធម្មជាតិអារម្មណ៍និងការគ្រប់គ្រងចិត្តពិតប្រាកដមានទំនាក់ទំនងនឹងរាងកាយវាជារចនាសម្ព័ន្ធនឹងទូនាទីយើងដឹងការព្យាបាលបែបសិល្បៈទៅលើចំណុចប្រសិទ្ធភាពផ្សេង flexible គឺជាវត្ថុមួយយ៉ាងដែលមិនប៉ះពាល់ឬក៏ប៉ះទង្គិចទៅលើរាងកាយរបស់មនុស្សទេវាប្រៀបដូចជាថ្នាំគ្រាប់ជាតិស្ករបាទអញ្ចឹងខ្ញុំសូមបន្ថែមកន្លែងនេះគឺលោកបងប្អូនទាំងអស់គ្នាពិបាកយល់កន្លែងហ្នឹងគាត់បាននិយាយថាអន្តរកម្មរវាងគំនិតដែលមានន័យថាចិត្តនៅខាងក្នុងគឺតែងតែមានទំនាក់ទំនងជាមួយនឹងកាយនៅខាងក្រៅដូចជាពាក្យមួយនៅក្នុងសភៅ Secret ហ្នឹងគេបាននិយាយថាកាលណាចិត្តរបស់អ្នកទៅដល់កន្លែងណាកាយរបស់អ្នកក៏ទៅដល់កន្លែងហ្នឹងដែរអញ្ចឹងក៏គេចាប់ផ្ដើមធ្វើការពិសោធន៍មួយដោយគេយកថ្នាំបាទប្រភេទថ្នាំហ្នឹងគេឲ្យឈ្មោះថា placebo ថ្នាំហ្នឹងគឺអត់មានសារជាតិស្អីនៅក្នុងថ្នាំហ្នឹងទេប៉ុន្តែគេប្រើវិធីសាស្ត្រនៅក្នុងការសណ្ដំឲ្យមនុស្សមានជំនឿនិងភាពជឿជាក់ថាថ្នាំហ្នឹងវាពិតជាប្រកែមែនហើយនៅពេលដែលមនុស្សចាប់ផ្ដើមទទួលស្គាល់ថាថ្នាំហ្នឹងវាពិតជាល្អនិងប្រកែមែននៅពេលនោះមនុស្សនឹងចាប់ផ្ដើមសាងជំនឿមួយហើយប្រើបាទហើយអ្នកជំនាញហ្នឹងគេប្រើប្រាស់ថ្នាំហ្នឹងជាឧបករណ៍អញ្ចឹងនៅពេលដែលលេបទៅគេស្រាប់តែឃើញលទ្ធផលបាទលទ្ធផលដែលបានស្ដែងចេញហាក់បីដូចជាថ្នាំហ្នឹងវាមានការផ្សំផ្គុំបាទផ្សំផ្គុំឡើងទៅតូនជាមួយនឹងសារជាតិអីមួយអញ្ចឹងណាប៉ុន្តែអត់មានទេនៅក្នុងថ្នាំហ្នឹងក៏អត់មានទេគ្រាន់តែជាប្រភេទថ្នាំបញ្ឆោតទេបាទហើយកន្លែងហ្នឹងខ្ញុំសូមបន្ថែមទៀតថាការដែលវាអាចទៅជាអញ្ចឹងណាព្រោះនៅពេលដែលអ្នកសាងប្រព័ន្ធជំនឿមួយមានន័យថាអ្នកកំពុងតែឈរនៅលើអំណាចដែលគ្មានដែនកំណត់របស់អនុសម្បញ្ញៈដែលបងប្អូនទាំងអស់គ្នាតែងតែឮខ្ញុំនិយាយនៅក្នុងវីដេអូបាទគឺអំណាចអនុសម្បញ្ញៈនឹងឯងបាទឬក៏អ្វីមួយយ៉ាងយើងប្រាប់អ្នកជំងឺថាឱសថនេះគឺមានប្រសិទ្ធភាពខ្ពស់នេះហើយគឺជាបទពិសោធន៍ flexible មានឥទ្ធិពលដូចគ្នាប៉ុន្តែបើសិនជាគ្មានឥទ្ធិពលខ្លាំងជួនកាលឧបករណ៍ដែលត្រូវ design សម្រាប់ធ្វើការនេះដូច្នេះគេក៏រកឃើញទឹកចិត្តរបស់មនុស្សនៅក្នុងកត្តាមួយដ៏ធំធេងនៅក្នុងការព្យាបាលហើយបើសិនជានរណាម្នាក់ស្ថិតនៅក្នុងស្ថានភាពដែលពួកគេមានជំងឺហើយពួកគេធ្វើការផ្លាស់ប្ដូរព្យាយាមពួកគេចង់ផ្លាស់ប្ដូរឱសថបើសិនជាស្ថិតនៅក្នុងស្ថានភាពមួយដែលអាចនាំឲ្យបាត់បង់ជីវិតពួកគេការពិតឱសថគឺជារបស់សំខាន់គួរធ្វើយ៉ាងណាប្រសិនបើការស្រាវជ្រាវអំពីទឹកចិត្តរបស់យើងដូចគ្នាបាទខ្ញុំសូមបន្ថែមបន្តិចទៀតនៅកន្លែងហ្នឹងគឺគាត់ចង់មានន័យថាអញ្ចឹងមួយទៀតគាត់ចង់មានន័យថាឱសថគឺជាចំណែកមួយហើយប៉ុន្តែប្រព័ន្ធនៃភាពផ្សំនៅខាងក្នុងនោះទៅជាភាពសំខាន់មួយទៀតព្រោះប្រព័ន្ធនៃភាពផ្សំនៅខាងក្នុងនៅពេលដែលយើងចាប់ផ្ដើមមានជំនឿជឿជាក់ទៅលើអ្វីមួយហើយគឺជាការធ្វើឲ្យប្រព័ន្ធនៃភាពផ្សំទាំងអស់នោះវាចាប់ផ្ដើមកម្រើកឡើងមកវិញហើយភាពដែលជាកម្រើកនឹងឯងដែលនឹងធ្វើឲ្យប្រសិទ្ធភាពថ្នាំនឹងកាន់តែទទួលបានលទ្ធផលបាទធម្មជាតិកើតមកពិតជាអស្ចារ្យណាស់ដឹងទេពីព្រោះវាកើតមកពោពេញទៅដោយធម្មពលហើយពិភពចក្រវាឡពួកយើងសុទ្ធតែដឹងហើយថាវាសម្បូរបែបណាស់នេះជាពិភពមួយដែលបង្កើតពិភពធម្មជាតិហើយជាធម្មជាតិដែលសម្បូរបែបបាទហើយកន្លែងនេះខ្ញុំសូមបន្ថែមអត្ថន័យថារាល់អ្វីទាំងឡាយដែលអ្នកបានឃើញនៅក្នុងពិភពលោកនេះគឺសិតតែត្រូវបានចងក្រងដោយច្បាប់ដូចបាត់ទៅហើយច្បាប់មួយនោះយើងឲ្យឈ្មោះថាគឺជាច្បាប់អំណាចនៃធម្មពលពាក្យថាអំណាចនៃធម្មពលគឺជាការជំរុញឧទាហរណ៍ថាយើងកើតមកបើទោះបីជាយើងចង់នៅកូនក្មេងក៏មិនបានវាត្រូវតែមានការលូតលាស់ទៅមុខហើយបើសិនជាយើងចង់ចាស់
កើតមកភ្លាមចាស់ភ្លាមក៏មិនបានវាត្រូវតែមានដំណាក់កាលដំណើរការនៃការរុញរបស់ធម្មពលវាអញ្ចឹងគាត់និយាយថាមនុស្សតែងតែមានការជំរុញឲ្យមានការផ្លាស់ប្ដូរទៅរកអ្វីដែលជាភាពសមរម្យសម្រាប់ជីវិតប៉ុន្តែអ្វីដែលលើសពីនឹងបាទអ្វីដែលលើសពីនឹងលើសពីធម្មជាតិជំរុញគឺចាប់ផ្ដើមពីខ្លួនយើងទៅហើយខ្ញុំសូមបន្ថែមម្ដងហើយម្ដងទៀតថាអ្វីដែលនៅក្នុងខ្លួនផងយើងដែលខ្ញុំតែងតែបន្ថែមកន្លែងនេះសូមតែឲ្យអ្នកមានជំនឿជាមុនសិនហើយចាំអ្នកទទួលយកលទ្ធផលជាក្រោយព្រោះជំនឿវាប្រៀបបានដូចជាអ្វីដែលអ្នកប្រើទុននៅក្នុងការទិញរបស់មួយអញ្ចឹងរបស់ដែលអ្នកទិញហ្នឹងគឺជាលទ្ធផលប៉ុន្តែអ្នកត្រូវចំណាយសិនបាទការដែលចំណាយនៅកន្លែងនេះគឺអ្នកត្រូវដាក់ជំនឿសិនហើយបើអត់មានជំនឿទេគឺអត់អាចទៅរួចទេបើអ្នកគ្រាន់តែប្រើប្រាស់ភ្នែកហើយចាំជឿមានន័យថាកម្រិតរបស់អ្នកគឺស្មើនឹងមនុស្សធម្មតាឬក៏ស្មើនឹងសត្វធម្មតាព្រោះសត្វទាំងឡាយវាតែងតែប្រើប្រាស់ភ្នែកមុនការប្រើប្រាស់សម្ព័ន្ធភាពនៃជំនឿបាទនៅពេលដែលយើងឲ្យលំហូរទឹកហូរខ្លាំង